ហ្នឹងណាអូយវាមានសងខាងវាមានអាពីទីទៅអាខ្យល់ពីលើទៀតអូល្អមែនតើញ៉ាំយើងមិនល្អល្អមែនតើណាវាប្រើលំចាស់ហ៎អ្នកប្រើក៏ល្អហើយតគួនក៏ល្អមិញនឹងបាក់មិញបាក់មិញខ្លាំងណាស់ល្អមែនតើគឿនខែខែក្រៅខែខែតិចដាំបានវាអត់ទៅថ្ងៃអអដល់ពេលតិចកាលបាកងបាទអបាកងបានខែបាតិចនឹង1 2 3 4 5ជាច្រើនណាតែអត់ទេនេះជាបងទៀតកូនមកចំការអូនឹងវាធ្វើអត់ទេចាំការបងទៅកំផុតនេះផ្លែផ្លែដាបហ្នឹងញោមណាអាហ្នឹងអាហ្នឹងយើងញោមម៉ៅគេមិនមិនញោមអ្ហ៎បេះកណាម៉ៅគេម៉ៅគេកណាទុកប្រហែលជាជាង20ដើមអញ្ចឹងសម្រាប់ហូបសម្រាប់យកទៅវត្តដាក់ទៀនណាអញ្ចឹងពេលពេលភ្ជុំពេលកឋិនហ្នឹងដឹកទៅដាក់គ្រប់វត្តអញ្ចឹងកណាយកទៅវត្តហើយបើមានអាប៉ោមពោះថាដូចស្រូវអញ្ចឹងដូចស្រូវស្រាលអញ្ចឹងមានអាពូជឆាប់ទុំអញ្ចឹងអានឹងសម្រាប់នៅខែក្តៅដូចណាមិនយកទៅអីអញ្ចឹងនឹងអាប៉ោមខែក្តៅចាំទៅមិនបេះឥឡូវច្រើមើលសិនផ្លែផ្លែឡើងផ្លែឡើងក្តាំងហ្នឹងខ្ញុំណានេះអាពូជនេះដែរកណាទុកសម្រាប់យកទៅវត្តអញ្ចឹងខ្ញុំអានោះស្អាតឆ្ងាញ់ហ្នឹងអាពូជហ្នឹងវាក្រទុំបន្តិចកណាចំអានេះវាឆាប់បេះពេកវាមិនតន់ខ្ជុំបាទតែអញ្ចឹងណានេះវាយូរបន្តិចបាទឆ្នាំនេះមកទៅរកបេះមុនបន្តិចហ្នឹងជាង5 10ដើមហ្នឹងតែត្រង់បេះហ្នឹងណាតែត្រូវបេះ5 10ដើមហ្នឹងអាហ្នឹងយើងទុកខ្លួនយើងសម្រាប់ធ្វើបនដាក់ទៀនយុទ្ធនេះមិនឆ្កោមឆ្កោមណាឆ្កោមណាបងមកឡើងឡើងតាប៉ោមហ្នឹងក៏ហៅអានេះពូជវាមិនដែរហៅកកក្លែនកកក្លែនអានេះអានេះម៉ាក់កន្តុសបាទបាទគេយកគេយកម៉ាក់កន្តុសហ្នឹងអូណែអានេះគេពេញយំហូបច្រើននេះគេពេញយំហើយប៉ោម